ការហូបចុកធ្វើឲ្យមានបញ្ហាពូជវាជារឿងមួយដែលជាងគិតមិនរួចបើពូជអានេះពូជតែបើប្រសិនជាយើងមិនមែនមកពីពូជទេណាដោយសាររោគលើឈាមអីទេណាយើងអាចគិតរួចឲ្យតែយើងយល់អំពីសុខភាពនីតិសុខភាពរបស់នេះគឺរឿងនឹងឯងថ្ងៃនេះខ្ញុំជួយប្រធានបទនេះគឺថាបងប្អូនឯងសាបងប្អូនពិសេសចង់យល់អំពីឋានៈរបស់បងប្អូននិងរោគរបស់បងប្អូននឹងគឺខ្ញុំពន្យល់ច្បាស់ហើយតំណាក់តំណងទៅរោគនោះគឺខ្ញុំដាក់ថាពាក្យអង់គ្លេសណាវា angina ឬ heart attack តែ angina ពាក្យអង់គ្លេសគាត់ថាវារោគសញ្ញាឲ្យយើងដឹងថាអាយ៉ាចង់កាំងបេះដូងអានឹងខ្ញុំចង់ឲ្យបងប្អូនដឹងអានឹងម្ល៉េះអាពាក្យវានឹងពាក្យច្បាស់លាស់នឹងគឺថាវាថាចង់កាំងបេះដូងបងប្អូនប្រហែលជាស្ទះតសៃបេះដូងហើយតែមកខ្ញុំចង់យករឿងបងប្អូនហើយនិយាយជាទូទៅរឿងនេះតែម្ដងប្រកាសជាបងប្អូនធ្លាប់កាំងបេះដូងឬមិនធ្លាប់ខ្ញុំនិយាយពីរឿងស្ថិតិនៅអូស្ត្រាលីក្តីនៅឥណ្ឌាក្តីក៏បានដែរមុនចូលប្រធានបទខ្ញុំចង់ដឹងថាតើប្រទេសមួយមួយគឺថាកាំងបេះដូងខំច្រើនទៅច្រើនទៅដោយសារអ្វីខ្ញុំនិយាយឲ្យរួចបើហើយខ្ញុំជួយបងប្អូនយល់ឲ្យអំពីរឿងអីបានច្រើនគឺដោយសារការរស់នៅរបស់យើងទេម្ហូបអាហារយើងហូបចុកយើងអីណាសំណុកពេកអីចឹងណាអានេះខ្ញុំទីចែកជម្រាបបងប្អូនប្រាប់ហើយខ្ញុំដាក់ភាសាបន្តថា lifestyle disease lifestyle disease គឺថារោគដែលយើងបង្កើតខ្លួនយើងទៅវិញទេណាបាទអានេះសំខាន់ណាស់ដូចក្មេងៗសប្បាយដែរក៏មានបញ្ហាច្រើនឬលើរដ្ឋាភិបាលចង់បញ្ជាលេខឲ្យប្រើ mobile phone ពីអាយុ16ឆ្នាំឡើងទៅបានប្រើខ្ញុំយល់ព្រមទៅវិញបាទតែមកចេះប្រើស្រួលតាក់ទងពុំដែរអីដល់ប្រើទៅរឿងខុសទម្លាប់ឯងរបស់ mobile phone នេះគឺរបស់មួយដែលប្រើទៅបានជោគជ័យក្នុងជីវិតយើងយើងចេះប្រើវាចេះទួលត្រាវាណាតែបើយើងមិនចេះវាវាទួលត្រាយើងចោលកូនក្មេងកូនអីគេបាក់ហ្មងអានេះខ្ញុំមិនជម្រាបបងប្អូនទេថ្ងៃក្រោយខ្ញុំជម្រាបម្ដងទៀតក៏បានយើងមិនធ្វើមានបញ្ហាសង្គមយ៉ាងច្រើនពីពុកម្ដាយកូនចៅអីណាលើបោះពីរឿងយើងដូចគ្នាដែរមហូបអាហារនោះមិនធ្វើឲ្យយើងចាំមិនដូចណារឿងធ្វើអីណាស្ថិតិនៅប្រទេសអូស្ត្រាលីឆ្នាំ2023ខ្ញុំតតាមដាននេះ23 12% បងប្អូន 12% ហើយបើគិតទៅជានារីបើគិតជាភាគរយទៅវិញបរិយ14%នារីតែ 10% មកហើយវាភាគភាគច្រើនមែនទែនឡើងច្រើនបើប្រទេសឥណ្ឌាខ្ញុំមើលប្រហែលថ្ងៃមុនដូចក្នុង2ឆ្នាំឡើងដល់20%ឥណ្ឌាតែចុះឥណ្ឌាមិនក៏លឿនម៉េចរឿងអីលឿនដោយសារតែមហូបអាហារទៅឥណ្ឌាកណ្ដាគេសេដ្ឋកិច្ចដើរលឿនតិចដូចចិនអញ្ចឹងពីដើមកុំមុនីដូចយើងពលពលអត់សូវមានអីញ៉ាំណាតែវាយ៉ាប់ពេកយ៉ាប់អត់អីញ៉ាំទៅវិញអានោះគ្រោះថ្នាក់វិញស្អីក៏តិចពេកច្រើនពេកមិនល្អណាអញ្ចឹងដល់បងពីឥណ្ឌាវិញឥឡូវចាប់ដើមជឿនលឿនដូចចិនអញ្ចឹងជឿនលឿនទៅយើងមានលុយចាក់ការចាយលុយកាក់ចាយច្រើនទៅដល់ទៅពីយើងប្រើប្រាស់លុយកាក់មិនបានយល់អំពីសុខភាពមានបង្កើតជាបញ្ហាទៅវិញទៅលើខ្លួនយើងបាទនេះខ្ញុំចង់ជារៀបជាប្រធានបទលេងតិចខ្ញុំចង់មើលឥណ្ឌាបានថ្ងៃមុនខ្ញុំមើលសភៅមួយជានិយាយពីរឿងកាំងបេះដូងឥណ្ឌាខ្ញុំថាក្នុង2ឆ្នាំឡើង 20% ឡើងខាងងប់ដោយសារតែខ្ញុំគិតមើលអូដោយសារការហូបចុកដូចចិនឡើងគឺថាគេទូទាត់ទៅគេណាម្នាក់ស្រែក្រហមស្រែនេះស្រែអីណាថាជួយតាមពិតមិនមែនជាជួយអីប្រមាណនេះស្រាយនោះបងប្អូនអើយនេះខ្ញុំជម្រាបបងប្អូនណាបាទវិញអូស្ត្រាលីគឺរោគសំអាកាំងបេះដូងនោះបងប្អូនណាគឺជាលេខប្រមាណនេះខ្ញុំភ្លេចដូចលេខ3ឬលេខ4ណាសម្រាប់អឺធ្វើឲ្យយើងកាំងបេះដូងហើយយើងស្លាប់ណានឹងហើយឥឡូវនេះទៀតពីដើមយើងថាអាយុ50ឡើងទៅឥឡូវគេនិយាយទៀតថានេះការព្យាបាលនៅខាងការសិក្សាខាងពេទ្យគេថា
the biggest killer of the men under 45 you know កាមេដុងឡើយខ្ញុំជួប30អាយុ30ក៏មានកាមេដុងដែរពីដើមយើងថោនិយាយទៅ50 60ណាចុះក្មេងឡើយញ៉ាំតាំងពីក្មេង McDonald's KFC Hungry Jack Pizza Hut ឯណាដែរអំហូបហាក់គេធ្វើឲ្យស្អាតស្អាតណាហើយយើង Uber មកដល់មុខយើងបាត់ហ្នឹងហើយដែលយើងមានធ្វើសកម្មភាពឲ្យយើងមានបញ្ចេញថាមពលអត់ទេបងប្អូនអត់ទេអត់អានឹងនៃបញ្ហាឥឡូវវាថាក្រមអាយុ45ច្រើនជាគេទៅវិញហ៎ដូចមិនជំយល់ថាចំនួនខ្ញុំរៀនចេញមុនឆ្នាំ80ចេញឆ្នាំ1986គឺថាអ្នកកម្រណាកម្រអ្នករោគអស់នឹងភាកច្រើនអាយុណោះ50ឡើងលើ60 70ឯណោះនិយាយទៅណាបាទបងប្អូនដល់លេខ45ចុះមកកំបញ្ហារៀនខ្ញុំនិយាយលេខបងប្អូនប្រយ័ត្នមែនតើពូលេខ5ខ្ញុំភ្លេចនៅអូស្ត្រាលីគឺយើងលេខ5ដល់ top 5 cause of sudden death សពភ្លាមណាអាកាំងបីដងតាទូជឿនតតើយប់នេះខ្ញុំជម្រាបបងប្អូនតិចអ្នកបងប្អូនពិសីដោយសារដាក់អញ្ចឹងទៅខ្ញុំឃើញថាចង់យកប្រធានបំណងមកនិយាយគឺរូបឆ្នាំបងប្អូនហ្នឹងគឺរឿងអីក៏បងប្អូនមើលខ្ញុំឲ្យរូបហ្នឹងរឿងល្អណាស់អានេះគឺថាអានេះបងបានតនសម័យមិនដឹងបងនៅប្រទេសណាទេណាប៉ុន្តែអាស្តែនហ្នឹងល្អណាស់បងប្អូនអានេះគឺថាមិនបាច់វះបេះដូងប្រយ័ត្នតែស្ទះ4សរសៃហើយអាយ៉ាតែ3 4ហើយអានឹងវះពោះដល់ទ្រូងហែកហើយយើងត្រូវធ្វើស្ពានណាបងប្អូនបេះដូងនេះខ្ញុំធ្វើជម្រាបបងប្អូនប្រមុនបេះដូងអញ្ចឹងយើងធ្វើស្ពាននេះយើងយកតសៃដៃយើងនេះឬក៏ផ្លូវយើងឯណាយកបន្តវាទៅជាស្ពាននេះបាទស្ទះនេះយើងយកចេញមិនកើតទេតែយកចេញបេះដូងចប់បានអញ្ចឹងមកយើងធ្វើស្ពានតឆ្លងរៃស្ទះហ្នឹងឲ្យទៅរួចខ្លួន3 4នេះខ្ញុំនិយាយពីរឿងប៉ិតអានេះចូលមុនដំបូងខ្ញុំនិយាយលេងមុនចូលបងប្អូនណាខ្ញុំនិយាយជួបប្រទេសខ្ញុំយកជីវិតខ្ញុំជាសតការីពីទី8រហូតមកឡើយនេះហ្នឹងតាំងពី86ចេញមកហ្នឹងមកទៅឡើយហ្នឹងគឺថាខ្ញុំជួបប្រទេសច្រើនណានៅពេលក្តីនៅនេះក្តីខ្ញុំជួបប្រទេសច្រើនមែនទេដោយសារតែយើងមិនយល់ទេជាពិសេសយើងមិនយល់រោគសញ្ញាផងការហូបចុកធ្វើឲ្យមានបញ្ហាពូជវាជារឿងមួយដែលជាងគិតមិនរួចទៅពូជអានេះពូជតែបើប្រសិនជាយើងមិនមែនមកពីពូជទេណាដោយសាររោគលើឈាមអីទេណាយើងអាចគិតរួចឲ្យតែយើងយល់អំពីសុខភាពនីតិសុខភាពរបស់នេះគឺរឿងនឹងឯងអញ្ចឹងបើប្រទេសអូស្ត្រាលីមាននីតិសុខភាពរៀងរាល់អាទិត្យបងប្អូនរដ្ឋយុអខាងទូរដ្ឋយុណា 3AW គេពន្លឹមឡើងថ្ងៃអាទិត្យម្ដងហើយនឹងយប់ឡើងថ្ងៃអាទិត្យ2ម៉ោងម្ដងទៀតហើយគេនិយាយពីចឹងថាគេសំណួរចម្លើយមិនមែនថាវិជ្ជាមន្តនឹងព្យាបាលបងប្អូនគាត់ឲ្យយកបុលទេទោះត្រៃបងប្អូនដើម្បីទៅជួយវិជ្ជាមន្តឬក៏ខ្ញុំយប់នេះខ្ញុំចង់ទោះត្រៃបងប្អូនយល់សុខភាពទៅយើងអាចការពារយើងកុំថាអោពីស្តាយើងមកធ្វើម៉េចព្រះយើងដល់ឲ្យយើងប៉ុណ្ណេះអាយុប៉ុណ្ណាយុប៉ុណ្ណាយុវាអស់ត្រឹមហ្នឹងមិនមែនចឹងទេបងប្អូនអារឿងអាយុអស់ជារឿងមួយអាហ្នឹងដូចផ្លែឈើយើងតែទៅទុំទៅជ្រុះអាហ្នឹងវាផ្សេងតែបញ្ហាដែលយើងគ្រោះថ្នាក់ស្លាប់នេះគឺដោយសារយើងមិនយល់ទេបងប្អូននីតិសុខភាពចាំបានសំខាន់ណាស់នីតិសុខភាពរបស់បងប្អូនអាចមានពេលមើលសភៅដែលគេសភៅដែលសរសេរដោយអ្នកឯកទេសអ្នកសាស្ត្រាចារ្យអ្នកវិចិត្រទេហ្នឹងគឺថាច្បាស់ណាស់កុំសើស្ដាប់អា Facebook អីស្អីអ្នកណានិយាយប្រាច់ប្រុកលក់មហោបាឆ្នាំសង្កូវអីអានេះខ្ញុំមិនដឹងគេមិនដឹងខ្ញុំមិនបែបបន្ទោសបងប្អូនតែកុំជឿគេកុំជឿអត់គ្នាឯងពេកកុំជឿអ្នកឃោសនាតាម YouTube Facebook page បងប្អូនជួនអីវាជាខាឃោសនាអកុសលដើម្បីលុយទេតែបងប្អូនចាស់ជឿរោគវិជ្ជាមន្តខ្ញុំគ្រប់ប្រទេសខ្ញុំមិនដឹងប្រទេសណាខ្ញុំមិនអាចទីទានប្រទេសណាបានទាំងអស់
តែគ្រប់ប្រទេសបើប្រសិនជាវិជ្ជាបណ្ឌិតអសតការីមានសតិសម្បញ្ញៈអានឹងគឺគ្មានបញ្ហាទេបងប្អូនទៅគេលុបជូនឆ្នាំយើងឬក៏គេព្យាបាលដោយចិត្តដោយបេះដូងគេតែម្ដងតែមកគិតពីរួចវាអានឹងបញ្ហាអានឹងយើងមានបញ្ហាហើយប្រហែលយើងត្រូវយល់ពីខ្លួនឯងខ្លះផងសេចក្តីទោះត្រៃយើងត្រូវដឹងខ្លួនឯងដែរបើយើងមិនដឹងទេវាពិបាកយើងជឿគេផងបើថាយើងខ្វាក់នឹងថ្លង់ឲ្យគេទឹកដៃយើងទៅគេទឹកដៃឆ្លាក់ជ្រោះយើងក៏អត់ដឹងខ្ញុំចេះនិយាយការពិតការសិក្សានៅប្រទេសនេះគឺវាពយល់យើងបងប្អូនបញ្ញាំឋានៈក៏ទីហោតាឋានៈបុរាណនឹងស្អីក្នុងហ្នឹងយើងអត់ដឹងមែនឬឈើឬកូនស្លឹកអីស្លឹកអីមិនដឹងណាហើយយើងញ៉ាំឬក៏គេធ្វើខ្លួនគេគេលុញគេអីអីហ្នឹងណាបើតាមទ្រឹស្ដីវិទ្យាសាស្ត្រចំពោះខ្ញុំផ្ទាល់ឯងដូចយើងយកកំភ្លើងភ្ជុំខ្លួនឯងហើយសម្លាប់ខ្លួនឯងឯងយើងកោះកាយខ្លួនឯងព្រោះយើងខ្វាក់នឹងថ្លង់យើងអត់ដឹងអីទាំងយើងអត់ដឹងទេមកយើងកាន់កំភ្លើងកោះកាយខ្លួនឯងអានឹងតាម Facebook តាមនេះមុនចូលសាច់រឿងខ្ញុំជំរុញបងប្អូនជាទូទៅសិនហើយមហូបអាហារនេះបើយើងមិនដឹងថាមហូបអាហារណាគ្រោះថ្នាក់ធ្វើចាំងបេះដូងធ្វើឲ្យដាច់សរសៃខួរឬក៏ធ្វើទឹកមុខផ្អែមអីគេក៏នឹងយើងបញ្ហាយើងតែយើងគួរតែចង់ដឹងចង់លើកទៅរោគនៃឯកទេសណាដែលគេនិយាយចេញពីបេះដូងរបស់គេហើយជំរុញបងប្អូន